បូកការងារធ្វើទៅបង ខ្ញុំបានក្នុងម៉ាស៊ីនតម្លើងម៉ាស៊ីនទឹកបុកពុកទៅតម្លើងអាចតែនេះយកទៅទៅ ទៅដល់ណាបង ទៅតកែវ បានឆ្ងាយមើល បាទតិជនកំងឆ្ងាយឆ្ងាយតាម ទៅយក កែវបៃលិន អូពីច្រើនទីវាអត់ទៅណា អត់ទៅទេទៅទៅខាងកើតជាបៃលិនពូពឺអីទៅអស់ហើយតែនេះទៅ អានេះធ្វើមកពីដីលាយដីអត់ទេក៏មិន គឺថ្មអាថ្មល្អិតយើងទៅលាយជាមួយស្មងយើងទៅ អូថ្មល្អិតលាយមួយស្មង ចូលម៉ាស៊ីនទៅញើញាក់ហាប់ហើយយើង បាទ ដកចេញ វាយមកអីមិន ពេលអត់អាថ្មល្អិតយើងទៅដល់ពេល ព្រោះចង់យើងវាយថែមទៀតអត់ ទេអត់ទេ អត់ទេមកលាយមួយស្មងទៅ បាទចូលដាក់នឹងម៉ូយើងលាយគោម៉ូគោទៅដាក់ស្មងដាក់ទឹកចូលទៅសើមម៉ូយើងអូសទៅចូលក្នុងពុំម៉ាស៊ីនទៅយើងញាក់វាញើវាទៅ បាទ ញើហើយសង្កត់ក្របពីលើទៅធាក់អត់ចេញមកយើងទៅជាបូមប្រើ អានោះអមិនខ្ញុំដុតអីទៀតណា បាទ ទៅវាចេញមកប្រើបានណា បាទចេញមកវាយើងយកទៅហាលសិន អូយក វាព្រឹក ទៅហាល បាទព្រឹកឡើងយើងសា អូលឿនលឿនជាងអត់ទៀនធម្មតាណា បាទហ្នឹងហើយហាលមកយកវៃថ្ងៃនេះព្រឹកឡើងសា ក៏យើងវាដូចមើលទៅដកដកទៅសាំញ៉ាំដូចដូចអាយើងធ្វើអត់អាអត់ដី អត់ដី ញ៉ាំមើលអត់ទៅសាំញ៉ាំចាំបាយនិយាយអត់ទៅសាំញ៉ាំ ហើយតែយើងចូលថ្មអាម៉ូលាយទៅដាក់ទៅស្មងទៅដាក់ទឹក អាថ្មក្រហមហ្នឹង ថ្មយើងអាថ្មនេះអាថ្មខ្មៅខ្មៅ អូ ថ្មផេះយើង បាទហ្នឹងហើយផលិតបានណាបង ហ្នឹងហើយបើបើគុំ2បើយើងវៃលឿនបាន3000ដុំហ្នឹងហើយ មួយថ្ងៃ បាទ អូច្រើនណាស់ណា ច្រើនណាស់លោកបាទបើយើងអ្នកបជាលឿនអ្នកវៃលឿនលះ3000ដុំច្រើនច្រើន ច្រើន មកពុំមួយបើអាពុំអាពុំ2បើចេញម្ដង4លើសនោះទៀតបើយើងវៃលឿនតែចេញម្ដង4ដុំប្រើបាយបជាបូម បាទបាទ